អូខេសួស្តីអ្នកនរគ្នាជួបជាមួយនឹងខ្ញុំទៀតហើយឡាទីឡាទីនឹងហើយសម្រាប់អ្នកដែលមកថ្មីកុំភ្លេចចុច Subscribe ហើយ Like វីដេអូនេះមួយផងខ្ញុំមានរឿងខ្លះចង់និយាយសម្រាប់វីដេអូផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងការប្រឡងពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌពាក់ព័ន្ធជាមួយនឹងការសិក្សាផ្សេងផ្សេងអ្នកនរគ្នាអាចចូលទៅមើលនៅក្នុង Channel របស់ខ្ញុំបានឬក៏ខ្ញុំនឹងដាក់ Link នៅវីដេអូខ្លះខ្លះនៅខាងក្រោម Description របស់ខ្ញុំអញ្ចឹងកុំភ្លេចចូលទៅមើលទាំងអស់គ្នាហើយប្រសិនបើមានចំណុចណាដែលអ្នកទាំងអស់គ្នាអត់ទាន់យល់ឬក៏អត់ទាន់ច្បាស់អាច comment សួរនៅខាងក្រោមវីដេអូរបស់ខ្ញុំមួយនេះឬក៏វីដេអូផ្សេងៗទៀតហើយសម្រាប់ណាសំណួរណាដែលខ្ញុំអត់ទាន់បានឆ្លើយតបខ្ញុំនឹងឆ្លើយនៅក្នុង comment ហ្នឹងប៉ុន្តែសម្រាប់សំណួរណាដែលសួរមកហើយខ្ញុំបានធ្វើវីដេអូនឹងហើយគឺខ្ញុំអត់ឆ្លើយទេអញ្ចឹងអ្នកនរគ្នាត្រូវតែស្វាស្វែងរកអ្វីទាំងអស់នោះដែលមានហើយតាមពិតគឺមានហើយគ្រាន់តែយើងអត់ស្វាស្វែងរកខ្លួនឯងខ្ញុំអត់ចង់ឲ្យត្រីតែគេគឺខ្ញុំចង់បរៀនគេឲ្យចេះចាប់ត្រីអញ្ចឹងអ្នកនរគ្នាមើលវីដេអូខ្ញុំអស់សិនហើយយល់អ្វីដែលខ្ញុំនិយាយហើយចាំអ្នកទាំងអស់គ្នាខមមិនជួនកាលវីដេអូខ្លះខ្ញុំផុសនិយាយពីលក្ខខណ្ឌប្រឡងហើយអស់ហើយគាត់មកខមមិនសួរនៅសំណួរដែលខ្ញុំបាននិយាយហើយនៅក្នុងវីដេអូហ្នឹងហើយមិនមែនគាត់ខមមិននៅលើវីដេអូផ្សេងទេគឺវីដេអូដែលខ្ញុំកំពុងនិយាយប្រាប់គាត់ពីលក្ខខណ្ឌហ្នឹងហើយគាត់ខមមិនសួរលក្ខខណ្ឌហ្នឹងទៀតហើយខ្ញុំបានប្រាប់គាត់ហើយនៅក្នុងវីដេអូហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសួរនៅអ្វីដែលអ្នកទាំងដែរខ្ញុំអត់ទាន់បានប្រាប់ហើយខ្ញុំអត់ទាន់បាននិយាយអត់ទាន់បានបកស្រាយផ្លូវដែលត្រូវដែរគឺគេបានកាប់ឆ្កាចេញអស់ហើយនៅតែយើងរត់ទិសដៅដើរទៅដល់ខ្លួនឯងទេអញ្ចឹងអធិស្ស្រ័យផងប្រសិនបើខ្ញុំនិយាយទៅប៉ះពាល់អារម្មណ៍របស់អ្នកទាំងអស់គ្នាហើយនឹងខ្ញុំមាន2 3រឿងទៀតគឺការយកវីដេអូរបស់ខ្ញុំទៅផុសតាមពិតទៅខ្ញុំមិនចិត្តអាក្រក់ទេការដែលធ្វើវីដេអូឲ្យផុសទៅល្អគេចូលចិត្តគេយកទៅផុសបន្តខ្ញុំនិយាយនេះគឺខ្ញុំមិនមែនហាមគាត់មិនឲ្យយកទៅផុសទេប៉ុន្តែខ្ញុំចង់ប្រាប់ដល់អ្នកទាំងអស់គ្នាថាការដែលយើងខំធ្វើវីដេអូចំណាយពេលវេលាចំណាយក្នុងការថតក្នុងការកាត់តហើយកាត់តវីដេអូមួយមួយដើម្បីចង់ឲ្យបានគុណភាពល្អគឺយើងត្រូវប្រើពេលវេលាយូរវណ្ដាតារាចម្រៀងរ៉េបរបស់យើងហ្នឹងក៏គាត់ធំនិយាយដែរហើយនឹងខាងបងមុំពេជ្ររិទ្ធហ្នឹងថាអ្នកដែលយកវីដេអូទៅយកទៅផុសអីចឹងបានវាយូរច្រើនជាងអីចឹងការពិតទៅគេមិនខឹងមិនចំណាយអីទេបន្តែគឺជាញើសឈាមមកគេបើសិនជាអ្នកទាំងអស់គ្នាចង់យកវីដេអូខ្ញុំយកទៅផុសបន្តសូមរក្សាទ្រង់ទ្រាយដើមហើយបើសិនជាអ្នកទាំងអស់គ្នាយកទៅអ្នកទាំងអស់គ្នាកាត់នៅ logo របស់ខ្ញុំចោលកាត់នៅសំឡេងដើមកាត់នៅអក្សរមួយចំនួនចេញអញ្ចឹងខ្ញុំក៏មានការអន់ចិត្តដែរខ្ញុំសំណូមពរដល់អ្នកទាំងអស់គ្នាអធិស្ឋានត្រង់ហ្នឹងផងវីដេអូមុនគឺខ្ញុំបាននិយាយប្រាប់អ្នកទាំងអស់គ្នាអំពីនីតិធានទាំង4ប្រភេទដែលគេធ្វើការជ្រើសរើសប្រឡងចូលណាគឺនីតិធានតបជើងគោកនីតិធានសកម្មនេះអានឹងនីតិធានបន្តវេនហើយចុងក្រោយគឺនីតិធានខាងបច្ចេកទេសយោធាហើយគឺក្នុងវីដេអូហ្នឹងគឺខ្ញុំអត់មានបាននិយាយលម្អិតខ្លាំងនោះទេគឺនិយាយតាមគោលគោលតែប៉ុណ្ណោះបងប្អូនខ្លះគាត់មានការងើយឆ្ងល់ច្រើនហើយពេលខ្លះនិយាយតិចពេកទៅអ្នកខ្លះក៏គាត់យល់ច្រឡំតែខ្ញុំនិយាយទៅមានការប្រតិកម្មមកវិញមួយចំនួនដូចជាខាងនីតិធានបច្ចេកទេសខ្ញុំថានីតិធានបច្ចេកទេសហ្នឹងគឺថ្នាក់មធ្យមគឺរៀនរយៈពេល4ឆ្នាំថ្នាក់ឧត្តមរៀនរយៈពេល6ឆ្នាំហើយដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាចឹងខ្ញុំជាសិស្សគឺខ្ញុំអត់សូវដឹងអីច្រើនខ្លាំងណាស់ណាទេហើយសម្រាប់ខាងបច្ចេកទេសយោធាខ្ញុំអត់សូវដឹងមែនខាងសាលាហ្នឹងប៉ុន្តែគ្រាន់តែខ្ញុំប្រាប់នៅអ្វីដែលខ្ញុំដឹងខ្លះតិចតួចហ្នឹងគឺចែករំលែកដល់អ្នកដែលអត់ដឹងសោះគឺគាត់បានទទួលអាតិចតួចហ្នឹងដែរហើយការដែលខ្ញុំនិយាយហ្នឹងមិនមែនខ្ញុំចេះតែនឹកឃើញនិយាយទេខ្ញុំ
បានដឹងបានលឺពីប្រភពច្បាស់លាស់មួយបានខ្ញុំហ៊ានយកមកនិយាយហើយសម្រាប់អ្នកដែលគាត់ comment មកប្រាប់ខ្ញុំវិញហើយខ្ញុំក៏អរគុណដែរសម្រាប់ការ feedback មកវិញណាដូចខ្វះខាតរបស់ខ្ញុំគឺគាត់បានប្រាប់ខ្ញុំថានៅក្នុង comment ថាសម្រាប់ថ្នាក់បឋមហ្នឹងគឺរៀនរយៈពេល1ឆ្នាំមធ្យមរយៈពេល3ឆ្នាំហើយសម្រាប់ថ្នាក់ឧត្តមគឺ4ឆ្នាំគឺគាត់ comment ហ្នឹងខ្ញុំមិនដឹងថាគាត់អ្នករៀននៅហ្នឹងកំពុងរៀនឬក៏រៀនចប់យូរហើយខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំដឹងហ្នឹងគឺខ្ញុំដឹងតាមការបទសម្ភាសន៍នៅលើកញ្ចក់ទូទាត់ BTV ណាអញ្ចឹងបងអ្នកទាំងអស់គ្នាចង់ដឹងច្បាស់ឥឡូវយើងទៅមើលវីដេអូនឹងទាំងអស់គ្នាហើយខ្ញុំធ្វើវីដេអូនេះខ្ញុំអត់ចង់បែងចែកថាអ្នកណាត្រូវអ្នកណាខុសទេគ្រាន់តែថាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងប្រភពព័ត៌មានដែលខ្ញុំបានទទួលហើយខ្ញុំក៏អត់សូវស្គាល់មិនមែនអត់សូវស្គាល់គឺអត់ស្គាល់ហ្មងសម្រាប់អ្នកដែលរៀននៅហ្នឹងហើយសម្រាប់អ្នកដែលគាត់រៀននៅកំពុងរៀននៅហ្នឹងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូខ្ញុំអ្នកទាំងអស់គ្នាអាច add មក Telegram ខ្ញុំដាក់ link នៅខាងក្រោមគឺខ្ញុំចង់ស្គាល់ហើយចង់សួរនៅព័ត៌មានខ្លះៗដើម្បីឲ្យខ្លួនឯងបានដឹងច្រើនជាងហ្នឹងទៀតក្រៅពីរឿងនីតិហេតុបច្ចេកទេសយោធាហ្នឹងគឺនៃសម្រាប់នីតិហេតុតបជើងគោកហ្នឹងហើយបើនិយាយពីបញ្ហាហ្នឹងគឺវាដូចជាគួរអសំណាយពួកអីបើយើងនិយាយពីខ្លួនឯងយើងអត់ស្គាល់ខ្លួនឯងជាអ្នកណាគេថ្ងៃហ្នឹងខ្ញុំនិយាយថានរណាគេអ្នកទាំងអស់គ្នាស្ដាប់ឮថាណាគេដូចខ្ញុំមិនដំបូងសូមអរគុណដល់សិស្សប្អូនដែលគាត់បាន share វីដេអូខ្ញុំទៅលើបណ្ដាញសង្គម Facebook ហើយចុងក្រោយនេះគឺ page របស់សិស្សប្អូនខ្ញុំគឺ MZRCF កុំភ្លេចចូលទៅជួយ like page របស់គាត់ផងហើយគាត់បាន share វីដេអូខ្ញុំចូលទៅកាន់ page របស់គាត់ហើយក៏មានខ្ញុំអត់បង្ហើបខ្ញុំអត់និយាយទេព្រោះអីការនិយាយនេះគឺបើសិនជាបង្ហើបចេញទៅគឺដូចជាការវាបរាជ័យអញ្ចឹងខ្ញុំអត់និយាយពីឈ្មោះថាណាគេប្រភពមកពីណាឯទេហើយហើយការនិយាយរបស់ខ្ញុំនេះគឺមិនមែនចង់វាបរាជ័យបងទេបើសិនជាបងកំពុងតែមើលវីដេអូខ្ញុំគឺគាត់បាន comment នៅក្នុង share ហ្នឹងគាត់ comment ថារៀនដល់ឆ្នាំទី2ទី3ហើយមិនដឹងថាខ្លួនឯងរៀនពីស្អីដល់ស្អីទៀតចប់ដោយខ្ញុំនិយាយចឹងបើយើងជាខ្លួនឯងយើងជាណាគេហើយយើងអត់ដឹងថាយើងជាណាគេទៀតហ្នឹងយើងអត់ដឹងនិយាយថាម៉េចទេវាមិនដែរខ្ញុំរៀននៅទីហ្នឹងហើយខ្ញុំមិនដឹងថាខ្លួនឯងរៀនពីស្អីហើយរៀនដល់កម្រិតណាកម្រិតអីវាមិនដែរថាខ្ញុំមិនដឹងទេត្រូវអត់តើគាត់និយាយហ្នឹងគាត់ចង់មានន័យថាម៉េចបើមិនជាគាត់គិតថាខ្ញុំខុសឬក៏ខ្ញុំនិយាយកន្លែងណាអត់ត្រូវគាត់អត់គួរនិយាយភាសាបែបហ្នឹងដាក់ខ្ញុំទេគាត់គួរតែនិយាយណែនាំខ្ញុំថាប្អូននិយាយបែបអ្នកត្រូវទេប្អូននិយាយចឹងខុសហើយប្អូនអ្នករៀនចេះហ្នឹងហើយឲ្យគាត់និយាយទៀតថានិយាយថាមានរៀនតបជើងគោករៀន4ឆ្នាំបានត្រឹមតែឯកទេសជំនាញឯកទេសហើយខ្ញុំចង់បញ្ជាក់ប្រាប់ផងដែរថាក្នុងវីដេអូរបស់ខ្ញុំហ្នឹងគឺអត់មានខ្ញុំអត់បាននិយាយថាមានរៀនតបជើងគោកហ្នឹងសិក្សារយៈពេល4ឆ្នាំរៀនឯកទេសអីនោះទេគឺខ្ញុំចង់និយាយថាគឺរៀនជំនាញហ្នឹងគឺមានដូចជាកំភ្លើងធំជំនាញដែលសិក្សានៅក្នុងវិទ្យាស្ថានធបជើងគោកហ្នឹងគឺមានជំនាញកំភ្លើងធំការពារអាកាសប្រត់ក្រោះគីមីសាស្ត្រការពារគីមីសាស្ត្រវិស្វកម្មថ្មើរជើងហើយនិងបញ្ជូនសារគឺ7ជំនាញហ្នឹងហើយក្នុងវីដេអូហ្នឹងគឺខ្ញុំអត់បានបញ្ជាក់ថារៀនថ្នាក់បញ្ជាការទេដោយសារខ្ញុំគិតថាយើងរៀនហ្នឹងគឺនាយចំណងហើយពេលចប់ទៅគឺយើងអនុសនីថ្នាក់អនុសនីត
ូហើយខ្ញុំមិនបាច់ចាំបញ្ជាក់ថារៀនថ្នាក់បញ្ជាការកំភ្លើងធំថ្នាក់បញ្ជាការអីជំនាញអីផ្សេងផ្សេងទេបើសិនជាយើងជាទាហានហើយយើងស្គាល់ហើយគឺរៀនសាក់បានប៉ុណ្ណឹងហើយចាញ់ទៅគឺធ្វើមេគេហើយគឺថ្នាក់បញ្ជាការហើយកងអនុសាសន៍តូចកងអនុសាសន៍ធំហើយអញ្ចឹងគឺខ្ញុំអត់បានបញ្ជាក់ច្បាស់លាស់លម្អិតផងហ្នឹងឯងហើយសម្រាប់អ្នកដែលគាត់អត់ស្គាល់ពីទាហានគាត់អត់ដឹងសោះក៏គាត់អត់ចាប់អារម្មណ៍និងចាប់កំហុសក្នុងការនិយាយស្ដីរបស់ខ្ញុំណាអញ្ចឹងហើយខ្ញុំក៏សូមអធិស្ឋានផងសម្រាប់វីដេអូហ្នឹងដែលខ្ញុំនិយាយទៅមានភាពខ្វះខាតឬខុសឆ្គងផងណាអញ្ចឹងសូមចូលរួមកែលម្អទាំងអស់គ្នាហើយខមមិននៅក្នុងវីដេអូរបស់ខ្ញុំដោយប្រើពាក្យសម្ដីឲ្យបានសមរម្យហ្នឹងហើយហើយខ្ញុំធ្វើវីដេអូនេះឡើងមិនមែនមានន័យថាខ្ញុំអត់ទទួលការរិះគន់មកគាត់ទេប៉ុន្តែខ្ញុំគ្រាន់តែចង់បកស្រាយនៅចំណុចមួយចំនួនហើយចំពោះការរិះគន់ពេលខ្លះយើងរិះគន់យើងមើលដែរកុំឲ្យថានៅពេលដែលគេនិយាយអ្វីខុសពីការគិតរបស់យើងយើងគិតថាគេខុសទាំងអស់នោះទេហើយមួយទៀតការដែលយើងរិះគន់គេនោះគឺយើងមានភាសានិយាយខុសគ្នាទី1គឺរិះគន់បែបជាន់ពលិចទី2រិះគន់ដើម្បីស្ថាបនាហើយរិះគន់ហ្នឹងគឺយើងប្រើសម្ដីឲ្យសំរុំមកគ្មានមនុស្សណាដែលថាល្អគ្រប់ដប់នោះទេប៉ុន្តែបើយើងចាប់ទុកខ្លួនយើងជាអ្នកដែលចេះដឹងជាអ្នកដែលដឹងជាងគេច្រើនជាងគេយើងត្រូវប្រើភាសាយ៉ាងណាឲ្យស័ក្តិសមជាមួយនឹងតម្លៃខ្លួនរបស់យើងសមថាយើងជាអ្នកចេះដឹងពិតប្រាកដមែនហើយខ្ញុំមិនមែននិយាយអីទាំងអស់នេះគឺខ្ញុំចង់វាយប្រហារអ្នកដែលគាត់រិះគន់ខ្ញុំទាំងអស់នោះទេទាំងរិះគន់ល្អទាំងរិះគន់អាក្រក់គឺខ្ញុំមិនមែនចង់និយាយបញ្ហាគាត់ទេប៉ុន្តែគ្រាន់ខ្ញុំចង់ធ្វើកុំឲ្យមានអ្នកយកច្រឡំទៀតតែប៉ុណ្ណោះគឺពួកអីតែមានមួយយកច្រឡំហើយក៏មាន2មាន3មាន4អញ្ចឹងណាគ្រាន់តែអ្នកខ្លះគាត់និយាយចេញមកអ្នកខ្លះគាត់ទៀតគាត់អត់បង្ហាញចេញមកហ្នឹងហើយហើយខ្ញុំក៏សូមអធិស្ឋានរួមពាក្យពេចន៍កំហុសខុសឆ្គងណាខ្ញុំនិយាយទៅខុសដោយអចេតនាខ្ញុំសង្ឃឹមថាអ្នកអត់អ្នកទាំងអស់គ្នាមិនប្រកាន់ទេហើយហ្នឹងហើយខ្ញុំចូលចិត្តអ្នកដែរគាត់និយាយចេញមករបៀបថាអ្នកចេះដឹងណានិយាយចេញមកមានសិលធម៌មានសុជីវធម៌ចំពោះគ្នាទៅវិញទៅមកខុសអីយើងកែប្រែហើយយើងនិយាយយើងប្រាប់គាត់ពីចំណុចដែលគាត់ខុសនឹងហើយយើងប្រាប់អាត្រឹមត្រូវមកយើងមិនបាច់ទៅនិយាយសួរលក្ខណៈផ្ចាញ់ផ្ចាលទេនេះគឺជាខមមិនដែលខ្ញុំឆ្លើយតបគាត់ហើយខ្ញុំដាក់ឲ្យមើលទៅប៉ុណ្ណឹងទេដោយសារតែអាខាងក្រោមហ្នឹងគឺខ្ញុំបាននិយាយបកស្រាយក្នុងវីដេអូនេះហើយហើយអត់ខ្វះអ្នកដែលគាត់កែតម្រូវខ្ញុំនៅពេលដែលខ្ញុំនិយាយខុសឬក៏អីមិនអញ្ចឹងគឺគាត់ខមមិននៅលើវីដេអូរបស់ខ្ញុំហ្មងហើយគឺខ្ញុំបានឃើញហើយផ្ទាល់ហ្នឹងហើយហើយក៏សំណូមពរអ្នកទាំងអស់គ្នាអញ្ចឹងដូចគ្នាថាបើសិនខ្ញុំនិយាយទៅអត់សមនិយាយទៅអត់ត្រូវហ្មងគុំសៀបចូលក្នុង Facebook ទៅថាឲ្យខ្ញុំនៅហ្នឹងខ្ញុំអត់ដឹងទេខមមិននៅក្រោមនេះមកហ្នឹងហើយហើយខ្ញុំមានរឿងមួយទៀតដែលចង់បកស្រាយផងដែរដែលខ្ញុំនិយាយក្នុងវីដេអូរបស់ខ្ញុំមួយនោះដែរនិយាយអំពីលក្ខខណ្ឌឯកសារដែលត្រូវត្រៀមសម្រាប់ប្រឡងចូលនីតិវិធីនោះអីគឺមានបងប្រុសម្នាក់ដែលគាត់និយាយដែលគាត់ខមមិននៅលើវីដេអូខ្ញុំហ្នឹងគាត់ថាខ្ញុំកុហកថាប្រឡងចូលទាហានត្រូវការសញ្ញាបត្រទី12អីបើគាត់អត់មានសញ្ញាបត្រទី12ផងគាត់ចូលធ្វើទាហានបានអីចឹងហ្នឹងហើយសម្រាប់ពលទាហានអ្នកនាងខ្ញុំបានឃើញគេចេញសេចក្តីប្រកាសជ្រើសរើសពលទាហានបំពេញក្របខ័ណ្ឌជាមួយនឹងកងរាជអាវុធហ្នឹងគឺពលទាហានហើយនឹងនីតិទាហានគឺខុសគ្នាកុំឲ្យច្រឡំណាពលទាហានគឺគេយកត្រឹមបឋមភូមិមែនប៉ុន្តែសម្រាប់នីតិទាហានគឺគេយកសញ្ញាបត្រទី12ហើយទុតិយភូមិហើយហើយឆ្លងកាត់ការប្រឡងទៀតហើយខ្ញុំក៏សួរគាត់ថាគាត់ចូលតាមរយៈអីគេមិនបានគាត់ថាអត់មានសញ្ញាបត្រទី12គាត់ចូលបានហ្នឹងណាគឺការសិក្សាវគ្គនីតិទាហានរយៈពេល4ឆ្នាំហ្នឹងគឺកម្រិតបរិញ្ញាបត្រ
ដូចយើងរៀននៅសាកលវិទ្យាល័យសិវិលយើងហេតុអីត្រូវការប្រឡងទី12ជាប់គឺដើម្បីយកសញ្ញាបត្រហ្នឹងយកទៅរៀនបន្តទៀតនៅសាកលវិទ្យាល័យឬមហាវិទ្យាល័យផ្សេងផ្សេងទៀតថ្នាក់បរិញ្ញាបត្រហើយទាហាននឹងក៏ដូចគ្នាគឺរៀនថ្នាក់បរិញ្ញាបត្រដូចគ្នាគ្រាន់តែវាជាផ្នែកយោធាគឺយើងត្រូវការសញ្ញាបត្រទី12ហើយកម្រិតវាគឺនីតិហានខ្ញុំនិយាយសម្រាប់តែជើងគោកមួយសិនគឺវគ្គនីតិហានហ្នឹងគឺគេឆ្លងកាត់ការប្រឡងចូលគឺគេកម្រិតគេបរិញ្ញាបត្រហើយហេតុអីបានយកធម្មធម្មភូមិហើយគាត់និយាយមកថាឲ្យខ្ញុំដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺគាត់ថាខ្ញុំអញ្ចឹងហើយខ្ញុំក៏សួរគាត់វិញទៅហើយនឹងឯខមមិនហ្នឹងគឺខ្ញុំបានអ៊ីឌីតដំបូងខ្ញុំមិននិយាយអញ្ចឹងខ្ញុំនិយាយវែងហ្នឹងណាបន្ទាប់មកខ្ញុំក៏ថានិយាយវិញតែអីនិយាយខ្លីខ្ញុំក៏អ៊ីឌីតចេញវិញទៅគឺខ្ញុំចង់និយាយបែបហ្នឹងហើយកុំឲ្យច្រឡំពលទាហានជាមួយនឹងនីតិហានពលទាហានគេរើសបំពេញក្របខណ្ឌគេអត់មានប្រឡងទេពលទាហានហ្នឹងមិនខ្មាច់គឺសាក់តូចពលទាហានហ្នឹងខុសគ្នាឡើងប្រមាណថ្នាក់នោះមកបាននីចំណងមកបាននីតិហានណាមកបានអនុសេនីយ៍ត្រីហ្នឹងគឺវាខុសគ្នាច្រើនចឹងហើយបានគេមិនចាំបាច់ត្រូវការសញ្ញាបត្រទី12ទេហើយអ្នកនរគ្នាមើលពាក្យសម្ដីដែលគាត់ខមមិនមកខ្ញុំហ្នឹងឥឡូវគឺខមមិនហ្នឹងគឺគាត់បានលុបចោលបាត់ហើយដោយសារគាត់គិតថាគាត់គិតឃើញថាគាត់និយាយខុសហ្នឹងហើយខ្ញុំសំណូមពរមួយទៀតមុននឹងយើងថាឲ្យគេខុសហ្នឹងយើងត្រូវដឹងអ្វីដែលយើងនិយាយសិនថាការដែលយើងនិយាយហ្នឹងត្រូវអត់ចាំទៅបកកែកជាមួយគេចាំតែថាឲ្យគេហ្នឹងមុននឹងថាឲ្យគេខុសអូខេអរគុណច្រើនហ្នឹងហើយអរគុណច្រើនសម្រាប់ការមើលវីដេអូហើយក៏សូមខន្តីអភ័យទោសពីសំណាក់សិស្សច្បងសិស្សប្អូនលោកពូអ្នកមីងបងប្អូនដែលកំពុងតែតាមដានមើលជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ